វ៉ាវវ៉ាវជំនាញលុយហ្មងមាន Vespa ជិះទៀតចា អីអត់លយមិនអូនអ្នកលក់ម៉ូតូត្រូវមានម៉ូតូជិះចឹងហើយចង់បានដែរមែន ចង់បានចៃថាម៉ូតូហ្នឹងសូន្យហ្មងណាចា សម្រាប់បងបងកំពុងតែចង់បាន Vespa ជំនាញកំពុងតែជិះនោះគឺ024ទៅតែចូលស្តុកឲ្យតម្លៃល្អណា តម្លៃហ្មងណាចា បងបងចូលមើលវីដេអូនេះ copy link មួយឲ្យបេដូដាក់ favorite ធានាជូនជាប្រភេទម៉ូតូថ្មីកែចេញពីខាងក្រុមហ៊ុនតែម្ដងលក់ជូនបងប្អូនតម្លៃពិសេសសម្រាប់បងបងកំពុងតែចង់បានលក់ជូនត្រឹមតែ4700ឯង4700បងប្អូន copy link ឲ្យបេដូដាក់ favorite មួយ free ផ្លាកលេខភ្នំពេញជូន វ៉ាវ ភ្លាមភ្លាម ពិ តែ សេសម្ដងចៃថាម៉ូតូហ្នឹងបាត់ថៃបាត់ក្រុមហ៊ុនចា ប្រភេទម៉ូតូនេះគឺបោះក្រុមហ៊ុនអូនមិនមែនបោះថៃទេឥឡូវឲ្យអូនមើលម៉ូតូមកជុំសិន ចា៎ តែសម្រាប់បងប្អូនដែលកំពុងតែចង់បានជំនាញដល់ប្រភេទម៉ូតូ Vespa Prim 024ជាប្រភេទម៉ូតូបោះក្រុមហ៊ុនទិញលុយសុទ្ធក៏បានបង់រំលោះសុទ្ធក៏បានឬក៏បងប្អូនមានម៉ូតូចាស់អាចវាយដូរឡើងសេរីបានជាមួយនឹងហាងលក់ម៉ូតូរត់ចាន់ហេងណាហើយបងចា ម៉ូតូហ្នឹងណាអ្នកទៀបទៀបជិះបានដល់ចាកម្ពស់ហ្មងជិះបានទៅ អឺបើសម្រាប់បងប្អូនដែលគាត់ចង់ជិះឲ្យងាយស្រួលហ្មង ចា៎ មានក៏ពួរចាប់ពីចន្លោះ1ម៉ែត្រ60ឡើងទៅគឺស្រួលជិះបើថារៀងទៀបជាងហ្នឹងអាចតម្លាក់បូមបានអត់បញ្ហាទេសំខាន់មានលុយទិញម៉ូតូជិះអត់ មែនតាចា បើអត់លុយក៏បង់ពលុបានដែរណាជាមួយនឹង បង់បាន ហាងឆែបង់ពលុសុទ្ធអត់ត្រូវការលុយក៏អត់ត្រូវការអ្នកធានាចង់ចង់បានជាមួយនឹង Vespa Prim យកទៅជិះនៅក្នុងឆ្នាំ2025កុំភ្លេចជាមួយនឹងហាងលក់ម៉ូតូរ៉ាចាត់ឲ្យតម្លៃកំពុងតែល្អខ្លាំងមែនតើហើយបញ្ជាក់ជូនបងប្អូនដែលគាត់សួរ Vespa ច្រើនដងហើយឥឡូវខ្ញុំដាច់ចិត្តយកមកលក់ហើយចាំបងប្អូនកុំភ្លេចគាំទ្រជាមួយនឹងហាងយើងផងណា OK ចា